អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះក្រសួងរកឃើញអ្នកវិជ្ជមានកូវីដ -19 ថ្មី105អ្នកបន្ថែមទៀតនៅព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីជូនដំណឹងពីការរកឃើញករណីវិជ្ជមានវីរុសកូវីដ -19 ថ្មីចំនួន105អ្នកនិងមានករណីជាសះស្បើយគឺចំនួន4អ្នកផងដែរ យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង105អ្នកនោះគឺមានម្នាក់ជាអ្នកដំណើរចូលមកកាន់កម្ពុជានិង104អ្នកទៀតគឺជាអ្នកពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍20កុម្ភៈចាថ្ងៃនេះក្រសួងបានប្រកាសថាមានអ្នកផ្ទុកវិជ្ជមាន Covid-19 ថ្មីរហូតដល់105អ្នកចំណែកឯអ្នកជាសះស្បើយត្រឹមតែ4អ្នកប៉ុណ្ណោះ រីឯករណីស្លាប់វិញគឺអត់មាននោះទេដោយអ្នកវិជំនាញចំនួន104នាក់គឺជាអ្នកពាក់ព័ន្ធក្នុងព្រឹត្តិការណ៍20កុម្ភៈចំណែកឯម្នាក់ទៀតគឺជាអ្នកដំណើរចូលមកកាន់ប្រទេសកម្ពុជាចំនួនអ្នកកើតកូវីដនៅកម្ពុជាកាន់តែបន្តកើនឡើងរោគឃើញរាល់ថ្ងៃតែម្ដងចំនួនអ្នកជាសះស្បើយក៏បន្តកើនឡើងដែរប៉ុន្តែក្នុងចំនួនមួយដ াল តិញ ដោយឆ្នាំសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នា Covid-19 ឆ្លងមិនដឹងខ្លួននោះឡើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា